មានករណីផ្ទះឃើញសាកសពបរោះម្នាក់ដែលធ្លាក់ពីខុនដូមកកន្លែងគឺថានៅតាមបណ្ដោយផ្លូវ592កាយនឹងផ្លូវ596ក្នុងទឹកដីសង្កាត់បឹងកក់ទី2ខណ្ឌទួលគោករាជធានីភ្នំពេញគឺ